បាទសួស្តីអ្នកទាំងអស់គ្នាយើងត្រឡប់មកវិញសម្រាប់មេរៀនថ្មីគឺវីដេអូបង្ហាញអំពីតកតងទៅនឹងការចោទជាសំណួរសម្រាប់បងប្អូននៅក្នុងបណ្ដាញ social media ដែលគាត់សួរតកតងនឹងការទាញយកទៅលើបទចម្រៀងដែលវាជាការអនុញ្ញាតទៅលើអាជ្ញាប័ណ្ណឬក៏ license ដែលវាមិនជាប់ទៅលើ copyright នៅក្នុងវីដេអូនេះខ្ញុំបង្ហាញតែ2ទេទី1គឺការទាញយកពី YouTube library ហើយទី2គឺការទាញយកទៅលើ website ពី website Pixabay ដែលជាគេហទំព័រដែលវាមិនជាប់ទៅលើ copyright ដែលខ្ញុំបានធ្លាប់ប្រើពីមុនពីមកដែលតទៅនឹង music ឬក៏ sound effect អញ្ចឹងឥឡូវយើងកុំឲ្យខាត់ពេលតទៅនឹងគេហទំព័រទាំងអស់នេះបាទអរគុណអញ្ចឹងអ្នកខ្ញុំចូលនៅក្នុង Google ហើយអ្នកវាយមកនេះវាយយកមកវាយ Pixabay នោះមកហើយខ្ញុំចុចទៅលើគេហទំព័រនោះមកអញ្ចឹងវាមាន title នៅខាងលើនេះអ្នកគ្នាអាចនេះជា sound effect បាទជា sound effect ដែលយើងអាចទាញយកបាននេះជា sound effect វាអញ្ចឹងទាញវាមកទៅនឹងពេលបាទហ្នឹងហើយគឺប្រភេទនៃ sound effect ដែលយើងអាចយកប្រើបានបាទនេះជា rain បាទយើងវា rain នេះមកហើយនេះពីបាទជាសារអ៊ីនធឺណិតខ្ញុំវាដើររៀង slow គឺអ្នកគ្នាអាចទីមក download ដល់ខាងមកនេះគឺ download ហើយយើងមកមើលតទៅនឹងបទចម្រៀងបាទបទចម្រៀងគឺ music យើងចូល music មកហើយនៅក្នុងនេះវាមាន music for video for YouTube blog background music film music អីចឹងមកមាន cinema ទឹកអីចឹងណានេះតទៅនឹង blog គាត់ថាឥឡូវខ្ញុំជួយ blog អញ្ចឹងនៅក្នុង blog អ្នកគ្នាគាត់តែចុចមក play វាទៅហើយ download ចេញមកបាទ download ចេញមកគឺវាស្រួលហ្នឹងគឺជាប្រភេទដែលចំណងជើងវាមួយវាមានច្រើននៅក្នុងហ្នឹងបាទហើយយើង download មកយើងដាក់មកគឺវាអត់ជាប់ copyright ទេហើយចំណុចមួយទៀតគឺអ្នកគ្នាអាចចូលនៅក្នុង YouTube គឺនៅក្នុង channel របស់អ្នកគ្នាចូលកន្លែងនេះមកហើយបន្ទាប់មកអ្នកគ្នាចូល Create Studio ហើយពេលចូល Create Studio អ្នកគ្នានឹងទៅកាន់ library បាទទៅកាន់ library នេះអ្នកគ្នាចូល library នេះមកហើយ search បាទនៅក្នុងនេះគឺយើងអាច search កន្លែងនេះមកយើងអាចចង់ដាក់យើងមកប៉ុន្តែវាមិនមែនគាត់មានទាំងអស់ទេអញ្ចឹងនៅក្នុងនេះវាមានច្រើនទៅបាត់ទៅហើយយើង play យើងមកយើងរុញអីទៅមុខកន្លែងនេះមកដើម្បីយកគឺបទចម្រៀងផ្សេងៗទៀតដែលយើងចង់បានហើយយើងចុច download មកគឺវាធ្វើបានប៉ុណ្ណឹងមកអញ្ចឹងមានប៉ុណ្ណឹងហើយផ្សេងៗទៀតដែលខ្ញុំមិនបានលម្អិតទាំងអស់ទេទៅ website ប៉ុន្តែខ្ញុំឲ្យយើងជួយប្រើវាមានតែពីរហ្នឹងប៉ុន្តែនៅក្នុង Pixabay នេះគឺវាល្អច្រើនហើយវាងាយស្រួលជាង YouTube library បាទ YouTube library អញ្ចឹងអ្នកអាចសាកល្បងមើលទៅហើយតែគាត់ថាបើសិនជាខ្ញុំថាបងអានោះវាអាចជាប់ copy ដែរអត់ជាបទពិសោធន៍គឺខ្ញុំមិនប្រើគឺវាអាចជាប់ទេទៅតនឹង Pixabay នេះហើយ Pixabay នេះវាជួយច្រើនដែរទៅតនឹងរូបភាពបាទរូបភាពនេះទៅតង illustration ទៅតងនឹងរូបភាពដែលវាជាប់ copyright ខ្ញុំខុសទៅVictor ឬក៏ជាប្រភេទវីដេអូបាទប្រភេទវីដេអូនេះគឺយើងដាក់ overlay អីគឺវាអត់ជាប់ទេគឺវាច្រើនគឺមិនដែលជាប់បើខ្ញុំធ្លាប់ប្រើគឺមិនដែលជាប់ទេបាទអញ្ចឹងវាមានតែប៉ុណ្្នឹងហើយអ្នកនេះសាកល្បងខ្លួនឯងទៅយើងជួយគ្នាសម្រាប់វីដេអូក្រោយទៀតសម្រាប់អ្នកដែលចូលរួមក្នុងក្រុមអាចចុច link នៅខាងក្រោម YouTube របស់ខ្ញុំហ្នឹងគឺមាន description ហ្នឹងអាចចូលទៅកាន់ link Telegram ទៅមានគ្រប់មានអីនៅក្នុងហ្នឹងគឺមានការវិសាច្រើនបាទហើយអ្នកគ្នាអាចសិក្សាឲ្យជួយព័ត៌មានថាសម្រាប់បងប្អូនដែលចូលចិត្តក្នុងការបង្កើតទៅលើជំនាញ design គឺខ្ញុំមានមេរៀនទៅដល់ Photoshop មាន38មេរៀន Illustrator មាន30ដូចជា5កម្មមេរៀនមានកម្មវិធី Black Color មាន10 Premiere ក៏មានមេរៀនហើយនឹងកម្មវិធីផ្សេងៗទៀតដូចជា Photoshop Producer អីខ្ញុំមានពីពីអញ្ចឹងអ្នកអាចឆាចូលសួរនៅក្នុង Telegram ទៅគឺតម្លៃដូចជាមួយក្នុងមួយកម្មវិធីតែ$5ទេគឺខ្ញុំលើកពី slide ហើយរៀបតាមរយៈបទពិសោធន៍ដែលខ្ញុំបានធ្វើសម្រាប់ជំនាញពីបច្ចុប្បន្នអរគុណជួបគ្នាសម្រាប់វីដេអូក្រោយទៀតជំរាបសម្រាប់ល្អដល់គ្នា